េបញ្ជាការកងអនុសនាធំវិស្វកម្មបកស្រាយហើយករណីកូនតាហ៊ានម្នាក់ស្រែកថាអយុត្តិធម៌ម្ដាយឈឺសុំច្បាប់មេមកមើលម្ដាយមេមិនអនុញ្ញាតឲ្យមករហូតដល់ម្ដាយស្លាប់ឈឺចិត្តដាក់ពាក្យលាឈប់ពីយោធាមេបញ្ជាការកងអនុសនាធំវិស្វកម្មកងពលតូចស្មើជើងលេខ42បកស្រាយនឹងបដិសេធថាមិនមែនជាការពិតឡើយចំពោះការលើកឡើងរបស់ព្រឹលបាល់ទូម្នាក់បម្រើការបញ្ជាការកងអនុសនាធំវិស្វកម្មចំណុះឲ្យកងពលតូចស្មើជើងលេខ42ឈឺចិត្តស្អិតទ្រូងបង្ហោះសាររៀបរាប់ការឈឺចាប់ថាមុនម្ដាយស្លាប់សុំច្បាប់មេទៅមើលថែម្ដាយឈឺមេមិនអនុញ្ញាតរហូតដល់ម្ដាយស្លាប់បាត់ក៏គ្មានឃើញមេកោយនៅអង្គភាពឬមិត្តរួមអាជីពមកសួរសុខទុក្ខនិងផ្ដល់កម្លាំងចិត្តលើកទឹកចិត្តដល់គ្រួសារគាត់ឡើយស្ងាត់ឈឹងរហូតធ្វើឲ្យគាត់អស់ចិត្តដាក់ពាក្យលាឈប់ពីកងយុទ្ធពលខេមរៈភូមិន្ទសូមបញ្ជាក់ថាកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2023មាន account page Facebook ឈ្មោះសែនជ័យចន្ទថនបានបង្ហោះវីដេអូទាំងឈឺចាប់ស្អិតទ្រូងក្រោយម្ដាយរបស់លោកត្រូវបានបាត់បង់ជីវិតនិងសរសេរសំណេរទាំងក្តុកក្តួលរកពាក្យអ្វីថ្លែងពុំបានថាអោបងប្អូនអើយឪពុកម៉ែមាមីងអើយសូមជួយមើលចុះហើយពិចារណាខ្ញុំផងគ្រួសារខ្ញុំខុសអីពេលដែលម្ដាយឈឺសូមមកមើលគាត់គេមិនឲ្យច្បាប់ហើយថែមទាំងម្ដាយខ្ញុំស្លាប់សូមបីអង្គរនិងថវិកាក៏គ្មានផង Facebook សានជ័យចន្ទថនខាងលើត្រូវបានគេស្គាល់ថាមានឈ្មោះផ្លូវការ D ចន្ទថនជាប្រលបាល់តូអត្តលេខ238044មានមុខងារជាយុទ្ធជនក្រុមទី3អនុសនាតូចលេខ2កងអនុសនាធំវិស្វកម្មកងពលតូចស្មើជើងលេខ42ត្រូវជាកូនចៅរបស់លោកវរៈស្នៃត្រីអំពោមេបញ្ជាការកងអនុសនាធំវិស្វកម្មចំណោះឲ្យកងពលតូចស្មើជើងលេខ42របស់លោកអូដំស្នៃតូប៉ែនវ៉នមេបញ្ជាការខេត្តអូដរមានជ័យជុំវិញមេបញ្ជាការលើកឡើងរបស់ព្រឹលបាល់តូឌីចន្ទថនដែលបានចោទប្រកាន់ទៅលើអង្គភាពនឹងមេកោយថាមិនអើពើនឹងមិនអនុញ្ញាតច្បាប់ឲ្យទៅមើលថែម្ដាយឈឺពេលនេះលោកវរៈស្នៃត្រីអំពោមេបញ្ជាការកងអនុសនាធំវិស្វកម្មកងពលតូចស្មើជើងលេខ42បានចេញបកស្រាយប្រាប់អង្គភាពសារព័ត៌មានបានបញ្ជាក់ថាឈ្មោះឌីចន្ទថនគឺជាបុគ្គលដែលសេរីមិនគោរពតួនាទីការងាររបស់អង្គភាពនឹងបានធ្វើកិច្ចសន្យាជាច្រើនលើកច្រើនសាររហូតធ្វើលិខិតបញ្ឈប់ពីការងារទៀតតែលោកមិនយកទោសពីហើយរឿងថាមិនឲ្យច្បាប់ជារឿងមិនពិតលោកមេបញ្ជាការបញ្ជាក់ថាពេលម្ដាយគាត់ឈឺលោកបានផ្ញើលុយឲ្យ3ដងស្មើនឹង1,500,000 រៀលហើយនៅពេលម្ដាយគាត់ស្លាប់អង្គភាពបានធ្វើការប្រកាសអំពីនីវរកថវិកាមិត្តជួយមិត្តដើម្បីនាំយកទៅធ្វើបុណ្យសពតែមិនទាន់បាននាំថវិកាទៅចូលបុណ្យនោះទេដោយសារតែពេលនោះកំពុងរងចាំមើលបើកប្រាក់បៀវត្សខែ5រួចបានលោករៀបចំប្រាក់បៀវត្សចូលរួមនិងចាយវាយថ្លៃបុណ្យតែអកសលមិនទាន់បានប្រមូលលុយបានផងលោកឌីចន្ទថនក៏បានដាក់ពាក្យលាឈប់ពីយុទ្ធពលខេមរៈភូមិន្ទបាត់ទៅហើយជាចុងក្រោយលោកបានផ្ដែផ្ដាំទៅទៀតថាបុគ្គលរូបនេះអត់ទទួលយកទេហើយបានចេញវីដេអូឡាយសរសេរសំណេរគ្រប់បែបយ៉ាងរូបភាពបង្ហោះអញ្ចឹងទៅវិញលោកបញ្ជាក់ថាមានការសោកស្ដាយណាស់មិនបានចូលរួមបុណ្យសពមនុស្សដែលស្គាល់រយៈជាច្រើនឆ្នាំនិងកិត្តិយសកេរ្តិ៍ឈ្មោះដែលត្រូវលោកឌីចន្ទថនបំផ្លាញក៏ប៉ុន្តែវាមិនអីទេហើយលោកក៏នឹងមិនតូចចិត្តដែរគង់តែនឹងរឿងពិតជីវិតពិតរបស់លោកទេអ្វីទៅថ្ងៃមុខទៀតមិនថាលោកឌីចន្ទថនជីវភាពខ្វះខាតទៅយ៉ាងម៉េចបើខ្វះខាតខលមកលោកនឹងជួយឧបត្ថម្ភតាមរយៈស្បៀងអាហារនិងដឹកជញ្ជូនដោយរថយន្តក្រុងឬតាក់ស៊ីទៅឲ្យមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍